ដែលអាចធ្វើឲ្យអ្នកមានអារម្មណ៍ថាខ្លួនមានអំណាចខ្លាំងជាងមុនបើអ្នកមិនពាក់មួកសុវត្ថិភាពហេតុការណ៍អាក្រក់នឹងអាចកើតឡើង ធ្វើបែបនេះទើបមានសុវត្ថិភាពមួកសុវត្ថិភាពពិតជាអាចសង្គ្រោះជីវិតអ្នកពិតមែនប្រសិនបើអ្នកប្រើវាគ្រប់ពេលនិងត្រឹមត្រូវសម្បីតែលោកឈិនឡុងដែលធ្លាប់តែហក់លោតមិនខ្លាចគ្រោះថ្នាក់នៅពេលថតភាពយន្តក៏ត្រូវការមួកសុវត្ថិភាពដែរនៅពេលបើកបរការពារជីវិតអ្នកពាក់មួកសុវត្ថិភាពឲ្យបានត្រឹមត្រូវ